សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ CCT ICT នៅក្នុងថ្ងៃនេះពួកយើងនឹងសិក្សាអំពីមេរៀន Responsive and Design នៅក្នុងមេរៀននេះយើងនឹងសិក្សាអំពី Responsive and Design និងការប្រើប្រាស់វាមានសារៈសំខាន់ណាស់ក្នុងការរចនាគេហទំព័ររបស់យើងឲ្យមានភាពបត់បែនឬប្រើប្រួលទៅតាមឧបករណ៍ដែលយើងបានបើកគេហទំព័រនោះ ហើយមិនតែប៉ុណ្ណោះវាក៏មិនប្រកាន់រកអូបេរេតធីងស៊ីស្តឹមទេគឺយើងអាចប្រើប្រាស់បានទាំងនៅលើ Windows, Linux ហើយនៅលើ Mac OS នេះពេលបច្ចុប្បន្ននេះ Responsive and Design កំពុងតែពេញនិយមណាស់ការរចនាគេហទំព័រនេះពេលមុនភាគច្រើនគឺយើងប្រើប្រាស់សម្រាប់តែនៅលើកុំព្យូទ័រតែប៉ុណ្ណោះតែដោយសារតែបច្ចេកវិទ្យារបស់យើងកាន់តែជឿនលឿននិងរីកចម្រើនឥតឈប់ឈរ ទើបយើងអាចធ្វើការរចនាគេហទំព័ររបស់យើងឲ្យប្រែប្រួលទៅតាមឧបករណ៍របស់អ្នកប្រើប្រាស់ដើម្បីផ្តល់ភាពងាយស្រួលដល់អ្នកប្រើប្រាស់របៀបកំណត់ web layout ឲ្យ responsive ដើម្បីឲ្យ website របស់យើងប្រែប្រួលទាំងត្រីគ្រប់ឧបករណ៍របស់យើងត្រូវប្រើប្រាស់ meta tag របស់ HTML ដោយដាក់នៅចន្លោះ tag head ដូចខាងក្រោមចំណាំ ប្រសិនបើយើងមិនដាក់ meta tag របស់ HTML នៅក្នុងចន្លោះ tag head នោះទេ នោះគេហទំព័ររបស់យើងមិនដំណើរការ responsive ទេ ម្ដងចំណុចនេះខ្ញុំនឹងធ្វើការរៀបរាប់ពី meta tag meta viewport គឺធ្វើការត្រួតពិនិត្យនិងគ្រប់គ្រងទំហំរបស់គេហទំព័ររបស់យើងនៅពេលដែលយើងបើកនៅលើ web browser ឬយើងអាចហៅថាកម្មវិធីរុករក វិតស្មាតឌីវ៉ៃវិតគឺជាផ្នែកទៅទឹងនៃគេហទំព័រដើម្បីធ្វើការត្រួតពិនិត្យទំហំអេក្រង់នៃឧបករណ៍ដែលនឹងប្រែប្រួលអាស្រ័យទៅលើឧបករណ៍ Initial Scale គឺជាផ្នែកកំណត់ការពង្រីកពង្រួមនៅពេលដែលគេហទំព័ររបស់យើងត្រូវបានបើកជាលើកដំបូងនៅលើ Web Browser ទម្រង់នៃគេហទំព័រសម្រាប់ទូរស័ព្ទដៃនៅត្រង់ចំណុចនេះយើងនឹងចេះពីរបៀបកំណត់ស្ទាយ CSS សម្រាប់បង្កើត layout website សម្រាប់ទូរស័ព្ទដៃដូចយើងបានសរសេរនេះគឺយើងដាក់ class ផ្កាយ smear code dot ហើយវារបស់វាគឺ 100% class ផ្កាយ smear code dot នេះគឺវានឹងធ្វើការត្រួតពិនិត្យរលអេក្រង់ទូរស័ព្ទដៃរបស់យើងថាតើមានទំហំប៉ុណ្ណាហើយវានឹងធ្វើការចាប់យកទំហំរបស់អេក្រង់នោះចំណាំ class ផ្កាយ smear code dot គឺធ្វើការត្រួតពិនិត្យរលអេក្រង់ទូរស័ព្ទដៃដែលយើងបាន បើកថាតើអេក្រង់នោះមានទំហំប៉ុណ្ណាពីព្រោះទូរស័ព្ទនាពេលបច្ចុប្បន្ន template នៅត្រង់ចំណុចនេះយើងនឹងចេះពីរបៀបកំណត់ CSS សម្រាប់បង្កើត web layout សម្រាប់ template គឺយើងប្រើប្រាស់ add midi only screen យើងប្រើ min dot width 600 គឺវាធ្វើការកំណត់គឺខ្នាតរបស់វាគឺទំហំរបស់វាគឺ 600 pixel ហើយយើងធ្វើការកំណត់ CSS របស់វាគឺយើងប្រើ class dot column dot 1 រហូតដល់ column dot 12 គឺយើងធ្វើការបើ 1 យើងកំណត់ 8% .33 បើ 2 យើងស្មើ 16.66% រហូតមកដល់ column dot 12 យើងកំណត់ width ស្មើ 100% ចំណាំ and midi only screen and mean width ស្មើ 600 pixel គឺយើងប្រើប្រាស់សម្រាប់តែទំហំនៅលើ template ទម្រង់នៃគេហទំព័រសម្រាប់កុំព្យូទ័រនៅត្រង់ចំណុចនេះយើងនឹងចេះកំណត់ style CSS សម្រាប់បង្កើត web layout សម្រាប់កុំព្យូទ័រ គឺវាអត់មានអីខុសពី សម្រាប់ template ទេគឺយើងប្រើប្រាស់ and midi only screen and width and mean width ស្មើ 700px ហើយយើងកំណត់បង្កើត class របស់យើងគឺយើងប្រើប្រាស់ col dot 1 រហូតដល់ col dot 12 បើយើងប្រើប្រាស់ col dot 1 គឺយើងកំណត់ width មិនណាយើងកំណត់ទំហំរបស់វាគឺយើងប្រើប្រាស់តែ 8.33 គឺខុសពីនៅលើ template ហើយយើងមានរហូតដល់ពី 1 រហូតដល់ 12 គឺរហូតដល់ 12 គឺយើង set width របស់វា ស្មើ 100% ចំណាំ add midi only screen and mean width ស្មើ 700px គឺយើងប្រើប្រាស់សម្រាប់តែនៅលើទំហំ អេក្រង់ កុំព្យូទ័រទេ
លក្ខណៈរបស់ខូននីមួយៗជាទូទៅនៅលើកុំព្យូទ័របើយើងយកបានបែងចែកខូនទំហំពេញមកស្ក្រីនកុំព្យូទ័របើយើងគឺយើងមានដល់2ខូនហើយអាចំណុចទី1នេះគឺសម្រាប់ខូនរបស់វាគឺស្មើ1ហើយចំណុចមកដល់ទី2គឺខូនរបស់វាគឺស្មើ8ទី3នេះគឺខូនរបស់វាគឺស្មើ4 បើយើងបែងចែកដូចខាងលើនេះយើងចង់បានតូចមួយធំមួយយើងប្រើ8ហើយនឹង4ទុយទៅវិញប្រសិនបើយើងចង់បានទំហំអេក្រង់នោះយើងចង់បែងចែកជា2គឺយើងប្រើប្រាស់ខូលអឹមស្មើ6លក្ខណៈរបស់ខូលឹមនៅលើទូរស័ព្ទដៃនិងកុំព្យូទ័របើសិនបើយើងប្រើប្រាស់នៅលើទូរស័ព្ទដៃគឺយើងបានយើងសិតខូលរបស់វាស្មើ12ប៉ុន្តែផ្ទុយទៅវិញបើយើងបើកនៅលើកុំព្យូទ័រគឺស្មើ8បើយើងសិតនៅលើទូរស័ព្ទដៃទំហំស្មើ6បើនៅលើកុំព្យូទ័រយើងត្រូវសិតស្
ekran jeung ti 1 neu leu tusap dai ti 2 neu leu computer hai ti 3 neu leu tablet ba jeung prœu prah neu leu tusap dai jeung prœu khol smart 2 pantae ba jeung prœu prah neu leu tablet keu jeung prœu prah khol m smart 8 toy te veng ba jeung prœu prah neu leu computer keu jeung set khol m smart 8 doi khnia ba jeung prœu prah neu leu tablet ខ្ញុំប្រើយើង set call m ស្មើ 6 ប៉ុន្តែនៅលើ computer ស្មើ 4 នឹងដូចគ្នាដែរ ដូចខាងលើដែរ យើងប្រើប្រាស់នៅលើ tablet ស្មើ call m យើង set call m 6 នៅលើ ទូរស័ព្ទដៃ ឬ computer 4 ហើយខាងក្រោមនេះ យើងបែងចែកជា 2 ប្លុក គឺ screen របស់យើង គឺយើង set call ស្មើ 6 អូខេ អរគុណអ្នកទាំងអស់គ្នា សម្រាប់ការចូលរួម សូមអរគុណ